ករណីប្លន់អ្នកលក់លេអស់ចិត្ត10លានដុល្លារលោកផៃវណ្ណៈមិនទាន់ជឿនៅឡើយទេដោយសារតែធ្លាប់មានអ្នកលក់លេកុហកសមត្ថកិច្ចបងប្អូនជាទីគោរពរាប់អានលោកផៃវណ្ណៈដែលជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមល្បីម្នាក់នៅពេលថ្មីថ្មីនេះលោកហាក់បីដូចជាមិនជឿថាមានចោរប្លន់អ្នកលក់លេនោះអស់រហូតដល់ចិត្ត10លានដុល្លារទេដោយសារនៅពេលថ្មីថ្មីនេះគឺករណីអ្នកលក់លេដូចគ្នាធ្លាប់បានបំពុលសង្គមដោយត្រូវបានកុហកសមត្ថកិច្ចថាមានករណីលួចទូដែកនិងបាត់លុយអស់ជាង30ម៉ឺនដុល្លារកាលនៅលើប្រ៊ីយ៉ាបានបង្ហាញនៅផតតាមួយចំនួនផ្សេងៗទៀតប៉ុន្តែត្រូវបានសមត្ថកិច្ចរកមិនឃើញប៉ុន្តែឥឡូវនេះយើងងាកមកមើលអ្នកស្រីអ៊ីនសមីនេះវិញនៅពេលថ្មីថ្មីនេះបែជាត្រូវបានចោទប្លន់អស់លុយរហូតដល់ជិត10លានដុល្លារដែលជាគ្រឿងអលង្ការសរុបជាទឹកប្រាក់នៅក្នុងនោះផងដែរការលួចជាគ្រឿងអលង្ការនិងប្លន់ជាគ្រឿងអលង្ការដែលជាប្រភេទពេជ្រសុទ្ធនៅក្នុងទូដែករបស់នាងបើយោងទៅតាមការបញ្ជាក់របស់លោកផៃវណ្ណៈលោកហាក់បីដូចជាមិនមានជំនឿថាអ្នកលក់លេបាត់ច្រើនដល់ម្លឹងទេសូមជម្រាបផងដែរថាអ្នកលក់លេអនឡាញល្បីឈ្មោះអ្នកនាងអៀនសមីគឺតែងតែបង្ហោះសកម្មភាពរបស់ខ្លួនជាពិសេសបង្ហាញពេជ្ររបស់ខ្លួនទាំងដុំតែម្ដងខ្សែកខ្សែដៃមកុដលើបណ្ដាញទំនាក់ទំនងសង្គមធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមមិនតិចអ្នកនោះទេឃើញបែបនេះគឺស្រក់ទឹកមាត់ដោយមិនដឹងខ្លួនមហាជនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីទទួលបានព័ត៌មានក្រុមចោរប្រដាប់ដោយអាវុធចំនួន4នាក់បានបន្លំខ្លួនធ្វើជាសមត្ថកិច្ចឲ្យពូតភោកហកថាជាការចោរអនុវត្តសាលដីកាคล้ายๆចូលទៅក្នុងផ្ទះអុកញ៉ាអ៊ីនសម័យប្លន់យកលុយនិងគ្រឿងអលង្ការសរុបជាទឹកប្រាក់ចំនួន9លានដុល្លារអាមេរិកផងដែរករណីនេះប្លន់គឺប្លន់យ៉ាងកក្រើកនឹងបានកើតមានឡើងនៅវេលាម៉ោង 10:50 នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2021នៅចំណុចវិឡា01 V01សូមបញ្ជាក់ត្រង់នេះបន្តិចគឺចោរប្លន់យកតែពេជ្រទេប៉ុន្តែសរុបជាទឹកប្រាក់ដែលទិញពេជ្រនេះគឺអស់រហូតដល់ជិត9លានដុល្លារតែស្ថិតនៅក្នុងភូមិគោកចំបក់សង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះនឹងក្រុមគ្រួសារមានគ្នា10នាក់គឺបានចេញដំណើរបំរុងទៅខេត្តកំពង់ស្ពឺសមត្ថកិច្ចកំពុងតែចេញពីផ្ទះក៏ស្រាប់តែមានជនសង្ស័យមួយក្រុមមានគ្នា4នាក់អង្គុយនៅក្នុងរថយន្តម្នាក់ទៀតគឺនៅក្នុងរថយន្ត Mazda 300អត់ស្លាកលេខពណ៌សនៅក្នុងចំណោម4នាក់គឺមានម្នាក់ពាក់សាក់4ចូលមកឃាត់ជនរងគ្រោះមិនឲ្យធ្វើដំណើរហើយប្រាប់ជនរងគ្រោះថាពួកគេមកពីក្រសួងមកអនុវត្តដីកាសមត្ថកិច្ចបានបន្ថែមថាជនសង្ស័យប្រដាប់ដោយអាវុធវែងមួយដើមគឺម៉ាក់អឹមសៃនិងក្លេ3ដើមបានបញ្ចូលគ្រាប់ភ្ជង់ជនរងគ្រោះដាក់ក្នុងដៃនិងឆក់យកជនរងគ្រោះម្នាក់ហើយឲ្យជនរងគ្រោះឈ្មោះអ៊ីនសមីឡើងទៅជាន់ទី1នៃបន្ទប់ដាក់គ្រឿងអលង្ការហើយឲ្យបើកទូដែកយកគ្រឿងអលង្ការទាំងអស់ដាក់ចូលទៅក្នុងសាក់កដោពណ៌ខ្មៅដែលជនសង្ស័យយកមកជាមួយនោះសមត្ថកិច្ចបានបញ្ជាក់លម្អិតជុំវិញសរុបនៃទឹកប្រាក់ដែលបានបាត់ចំពោះជនសង្ស័យយកទៅគឺមានតម្លៃប្រហែលជា
និងជាង9លានដុល្លារហើយនៅក្នុងនោះផងដែរក្រោយពីធ្វើសកម្មភាពរួចជនសង្ស័យទាំងអស់បានស្រែកហៅនាមសម្ងាត់របស់ពួកគេដោយមានឈ្មោះថា A1 A2 និង Momo ដែលមានការបានយកក្បាលកាមេរ៉ាចាញ់ពីកន្លែងនឹងនាំគ្នាឡើងទៅលើរថយន្តដែលបាក់ពួកពួកគេរងចាំនៅខាងក្នុងហើយបើករថគេចខ្លួនបាត់តែម្ដងករណីនេះគឺក្រុមចោរនឹងបានបន្សល់ទុកនៅវត្ថុតាងខ្នោដៃអាឡៃស្នែចំនួន4និងសាលដីកាចំនួន1តែប៉ុណ្ណោះក្រោយពីកើតហេតុកម្លាំងសមត្ថកិច្ចចម្រុះរួមមានកម្លាំងនគរបាលរដ្ឋបាលខានពូសានជ័យនិងសហការជាមួយនឹងកម្លាំងនគរបាលរាជធានីភ្នំពេញនិងកម្លាំងនគរបាលជំនាញពាក់ព័ន្ធនៃក្រសួងមហាផ្ទៃក្រោមការដឹកនាំបញ្ជាផ្ទាល់ដោយលោកនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសឿនអគ្គស្នងការនគរបាលជាតិនិងលោកឧត្តមសេនីយ៍សថេតអគ្គស្នងការនៃរាជធានីភ្នំពេញដោយមានការសហការពីកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញកំពុងតែបើកប្រតិបត្តិការស្រាវជ្រាវយ៉ាងក្តៅគគុកដើម្បីតាមចាប់ជនសង្ស័យក្រោយពីធ្វើករណីដោយខាងលើរួចលោកផៃវណ្ណៈដែលជាអ្នកសារព័ត៌មានល្បីឈ្មោះមួយរូបលោកបានសរសេរថាតារាបណាសមត្ថកិច្ចមិនទាន់ស្រាវជ្រាវចប់ខ្ញុំអត់ទាន់ជឿរឿងព័ត៌មានចោលប្លន់អ្នកលក់លេទេព្រោះថ្ងៃមុនហ្នឹងអ្នកលក់លេម្នាក់ប្រកាសថាចោលចូលលើកលួចយកទូដែកអស់300,000ដុល្លារលោកពេលសមត្ថកិច្ចស្រាវជ្រាវទើបដឹងច្បាស់ថាជាការសម្ដែងករណីនេះសូមបញ្ជាក់ផងដែរថាយើងងាកមកមើលកាលពីថ្ងៃទី20ខែសីហាឆ្នាំ2020នោះអ្នកនាងលើប្រីយ៉ាបានឡាយវីដេអូប្រកបប្រកាសថារឿងចោរចូលផ្ទះខ្លួនលួចយកទូដែកតូចដោយនៅក្នុងទូដែកនោះមានលុយរហូតដល់300,000ដុល្លារឯណោះពេលនោះអ្នកនាងថែមទាំងទទូចទៅចោរចោរថាមេតាជួយយកមកវិញនាងមកឲ្យនាងខ្ញុំវិញទោះបីជាយ៉ាងណានៅចុងវីដេអូនោះការឡាយនោះអ្នកនាងបែរជានិយាយថានៅក្នុងទូដែកនោះពុំមានលុយអ្វីនោះទេជាហេតុធ្វើឲ្យមហាជនទីគុណនាងជាខ្លាំងថាកាលៃព័រមានចង់បានល្បីនិងកំពុងតែធ្វើការបំពល់សង្គមក្រោយពីរីគុណរួចអ្នកនាងលោកព្រីយ៉ាបានបកស្រាយនៅក្នុងវីដេអូដដែលរបស់នាងប្រកាសថាបាត់លុយគឺមិនមែននៅក្នុងបំណងចង់បំផុសបំផុលធ្វើឲ្យសង្គមមានចលនាឬចលាចលដោយការរីគុណនោះទេតែអ្នកនាងនឹងហ่ะចង់និយាយបំភ័យក្រុមចោរនឹងចង់ឲ្យចោរដែលចង់បាននៅទូដែកតូចរបស់អ្នកនាងយកទៅនៅក្នុងទូដែកនោះគឺអត់មានលុយទេហើយចូលមកតវ៉ានឹងចេញមុខបង្ហាញអត្តសញ្ញាណតែប៉ុណ្ណោះអ្នកនាងក៏បានបញ្ជាក់ថាប្រាប់មហាជនភាគច្រើនមើលតែដើមនៅវីដេអូដែលនាងនិយាយទៅគឺបាត់លុយ300,000ដុល្លារតែប៉ុណ្ណោះតែផ្នែកខាងចុងក្រោយពីគ្លីបវីដេអូនាងនឹងក៏និយាយថានៅក្នុងទូដែកនោះអត់លុយទៅវិញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like